បតារាសម្ដែងហូលីវូដល្បីឈ្មោះអេនជេលីណាជូលីបានបញ្ជាក់ច្បាស់ច្បាស់ជាមួយនឹងបទសម្ភាសជាមួយនឹងកាសែត The Wall Street Journal ហើយតារាស្រីរូបនេះបញ្ជាក់ច្បាស់ច្បាស់ថានឹងចង់ចាកចេញពីការសម្ដែងខ្សែភាពយន្តហូលីវូដហើយមករស់នៅប្រទេសកម្ពុជាតែម្ដងបាទសូមគោរពជម្រាបសួរក៏ដូចជាស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទតារាសម្ដែងអេនជេលីណាជូលីគឺជាតារាសម្ដែងហូលីវូដមួយឌួងបាទដែលទទួលបានការកោតសរសើរនិងការគោរពស្រឡាញ់បំផុតនៅក្នុងវិស័យខ្សែភាពយន្តហូលីវូដបាទទោះបីជាយ៉ាងណាក៏ដោយនៅក្នុងបទសម្ភាសដ៏ច្បាស់លាស់មួយជាមួយនឹងកាសែត The Wall Street Journal តារាស្រីរូបនេះបានចែករំលែកអំពីអារម្មណ៍របស់នាងអំពីឧស្សាហកម្មកំសាន្តបង្ហាញអំពីស្ថានភាពបែកបាក់របស់ឧស្សាហកម្មភាពយន្តហូលីវូដនិងការលើកឡើងថាប្រសិនបើឲ្យនាងជ្រើសរើសនៅពេលនេះនាងមិនជ្រើសរើសអាជីពជាតារាសម្ដែងទៀតឡើយតារាសម្ដែងអេនជេលីណាជូលីបានបង្ហាញអំពីបំណងក្នុងការចាក់ចេញពីការសម្ដែងខ្សែភាពយន្តហូលីវូដហើយផ្លាស់មករស់នៅប្រទេសកម្ពុជានៅក្នុងបទសម្ភាសថ្មីៗនេះជាមួយនឹងកាសែត Wall Street Journal តារាសម្ដែងស្រីដែលមានវ័យ48ឆ្នាំអេនជេលីណាជូលីបានលាតត្រដាងអំពីគម្រោងរបស់នាងដែលចង់ចាក់ចេញពីឧស្សាហកម្មភាពយន្តហូលីវូដហើយមករស់នៅផ្ទះរបស់នាងក្នុងប្រទេសកម្ពុជាបាទធំឡើងនៅក្នុងហូលីវូដជាមួយនឹងឪពុកម្ដាយតារាសម្ដែងអេនជេលីណាជូលីបានលើកឡើងថាក្នុងចំណោមកន្លែងទាំងអស់នៅលើពិភពលោកហូលីវូដជាកន្លែងដែលមិនមានផាសុកភាពនោះទេហើយនាងនឹងផ្លាស់ប្ដូរទីលំនៅនៅពេលដែលនាងអាចធ្វើទៅបានអេនជេលីណាជូលីបាននិយាយដោយត្រង់ត្រង់អំពីការចង់ចាក់ចេញពីទីក្រុង Los Angeles ហើយផ្លាស់ប្ដូរទីលំនៅមកប្រទេសកម្ពុជាដោយនាងបាននិយាយថាបន្ទាប់ពីបានលែងលះគ្នាជាមួយនឹងអតីតស្វាមីកាលពីឆ្នាំ2016ចាប់តាំងពីពេលនោះមកនាងរឹតត្បិតក្នុងការរស់នៅនិងពុំសូវមានសេរីភាពក្នុងការធ្វើដំណើរនោះទេខណៈពេលដែលអាជីពជាតារាសម្ដែងរបស់នាងក៏បានកាត់បន្ថយផងដែរដោយនាងសម្ដែងភាពយន្តចំនួន5ប៉ុណ្ណោះក្នុងរយៈពេល7ឆ្នាំចុងក្រោយនេះចាប់តាំងពីការលែងលះរបស់នាងដូចដែលបានរាយការណ៍នៅក្នុង Daily Mail ដូចនេះដែរកើតនឹងធំធាត់នៅទីក្រុង Los Angeles រដ្ឋ California តារាសម្ដែង Angelina Jolie គឺជាកូនស្រីរបស់តារាសម្ដែងប្រុស John Voight និង Marilyn Bertrand ហើយបានធ្វើឲ្យនាងមានកេរ្តិ៍ឈ្មោះល្បីល្បាញយ៉ាងឆាប់រហ័សបន្ទាប់ពីនាងបានបង្ហាញខ្លួននៅក្នុងខ្សែភាពយន្តជាច្រើនហើយបានឈ្នះពានរង្វាន់ Academy ផងដែរសូមរំលឹកផងដែរថាដោយសារតែកំឡុងពេលថតរឿង Lara Croft Tomb Raider នៅប្រទេសកម្ពុជាកាលពីឆ្នាំ2001លោកស្រីចាប់ចិត្តស្រឡាញ់ចូលចិត្តនឹងស្វែងយល់អំពីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាហើយក្រោយមកតារាសម្ដែងរូបនេះក៏បាននាំយកកុមារកម្ពុជាមួយរូបដែលមានឈ្មោះថា Madoc ធ្វើជាកូនចិញ្ចឹមនៅឆ្នាំ2002ក្រោយពីបានទៅលេងនៅក្នុងមណ្ឌលកុមារកំព្រាមួយកន្លែងហើយក្រោយមកទៀតនៅឆ្នាំ2004ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានប្រទានសញ្ជាតិដល់លោកស្រីឲ្យក្លាយជាប្រជាជនកម្ពុជាមួយរូបផងដែរឆ្នាំជាបន្តបន្ទាប់មកទៀតលោកស្រីអេនជេលីណាជូលីបានបន្តមកទស្សនាប្រទេសកម្ពុជានិងមកលេងប្រទេសកម្ពុជាជាញឹកញាប់ជាពិសេសក៏បានបន្សល់នូវស្នាដៃក្នុងការផលិតខ្សែភាពយន្តមួយរឿងដែលមានចំណងជើងថា First They Killed My Father ដឹកនាំរឿងដោយលោកស្រីហើយដែលសាច់រឿងគឺបានឆ្លុះបង្ហាញអំពីទិដ្ឋភាពខ្លះៗនៃសម័យខ្មែរក្រហមដែលគ្រប់គ្រងប្រទេសកម្ពុជាបាទសម្រាប់ព័ត៌មាននេះបានឈានមកដល់ទីបញ្ចប់ហើយបាទខ្ញុំបាទសូមគោរពជូនពរនិងអរគុណប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាព័ត៌មាននេះតាំងពីដើមរហូតមកដល់ចប់បាទប្រសិនបើមានកំហុសខុសឆ្គងដែលបានកើតឡើងដោយអចេតនាបាទសូមមេត្តាខន្តីអភ័យទោសបាទសូមអរគុណសូមគោរពលា